សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំមកឆ្លើយនឹងសំណួររបស់បងស្រីមួយដែលគាត់សួរខ្ញុំថាតើ Virtualization វាជាមួយនឹង Cloud Technology តើវាខុសគ្នាយ៉ាងដូចម្ដេចយើងមកមើលថា Virtualization ហើយនិង Cloud Computing ឬក៏ Cloud Technology នឹងតើវាខុសគ្នាយ៉ាងម៉េចអញ្ចឹងខ្ញុំចង់រំលឹកបន្តិចលោកអូនបន្តិចរវាង Virtualization អញ្ចឹងតែប៉ុន្តែ Virtualization ហ្នឹងយើងមានតាំងពីឆ្នាំគេហៅថាទសវត្សរ៍60ដែលក្រុមហ៊ុន IBM ហ្នឹងគេបានធ្វើឡើងអញ្ចឹង Virtualization ហ្នឹងតែពិតគឺគេ build គេហៅថា build គេអាច build ម៉ាស៊ីនជាច្រើននៅក្នុងតែម៉ាស៊ីនតែមួយហ្នឹងគឺមានថា physical មួយហ្នឹងគឺគេអាចធ្វើឲ្យវាបង្កើតបានជាម៉ាស៊ីននៅម៉ាស៊ីនតូចនៅក្នុងម៉ាស៊ីនហ្នឹងមួយហ្នឹង technology ហ្នឹងគឺវាមានតាំងពីយូរណាស់ហើយអញ្ចឹងបើនិយាយពីយើងបកមក cloud technology វិញយើងបានន័យថា virtualization ហ្នឹងវាគឺជាផ្នែកមួយនៃ cloud computing រាល់ថ្ងៃយើងនឹងគឺក៏ cloud technology បើយើងរាល់ថ្ងៃដូចគ្នាបានន័យថាវាអាចនឹង build server 1 2 3គេអាចមាន server physical server ចូលគ្នាហើយគេបង្កើតបានជា virtual server ច្រើនជុកជាមួយគ្នាដូចគ្នាដើម្បី provide នៅ service ឬក៏ storage ឬក៏ network អីផ្សេងៗទាំងអស់ហ្នឹងនៅលើ cloud computing អ្វីដែលខុសគ្នាគឺបងប្អូនត្រូវដឹងថា virtualization គឺយើងត្រូវការមនុស្សជាអ្នកធ្វើសកម្មភាពណាយើងបានថាយើងត្រូវការសកម្មភាពរបស់មនុស្សឬក៏ IT ហ្នឹងជាអ្នកធ្វើសកម្មភាពបានន័យថាចេះ virtualization ក៏នៅពេលដែលយើងចង់បង្កើតនៅ virtual ណាមួយគឺយើងត្រូវតែទៅចុច create វាមែនណា create VM create virtual machine ហ្នឹងដោយខ្លួនយើងណាដោយខ្លួនយើងចូលទៅsoftware ឬក៏ Hyper-V ឬក៏ virtual VMware អីហ្នឹងគឺយើងចូលទៅក្នុងហ្នឹងដើម្បីយើងបង្កើតបានជា virtual នេះគេហៅថា virtualization ចំណែកឯ cloud technology ឬក៏ cloud virtualization ហ្នឹងគឺវាអាចបង្កើតនៅ virtual ឬអាចបង្កើតនៅផ្សេងបានដូចនៅ virtual ដែរក៏តែអ្វីដែលខុសគ្នានោះគឺគេអាចប្រើនៅសកម្មភាពមនុស្សក្នុងការធ្វើទេគឺគេប្រើ API ក្នុងការធ្វើជម្រាបថារាល់ user ដែលគេមាននៅក្នុងឧទាហរណ៍គេមាន cloud service ដែលគេ provide ឲ្យក្រុមហ៊ុនដែលគេ provide cloud service ឲ្យយើងអញ្ចឹងយើងប្រកាសជា assign up នៅបាន user password ដើម្បីចូលទៅនៅក្នុង platform នៃ cloud computing ឬ cloud technology របស់គេហ្នឹងដែលគេបាន provide ឲ្យយើងហ្នឹងបន្ទាប់មកគឺយើងចង់បង្កើត server យើងចង់បង្កើតអីផ្សេងហ្នឹងឧទាហរណ៍ខ្ញុំចង់និយាយថាបង្កើត VM មួយចាបង្កើត virtual machine មួយចាអញ្ចឹងយើងគ្រាន់តែចូលទៅក្នុង platform របស់គេហ្នឹងបន្ទាប់មកយើងចុច create មែនទេយើងចុច create ទៅរាល់សកម្មភាពទាំងអស់ហ្នឹងគឺ API វាជាអ្នកធ្វើប្រតិបត្តិការហើយវាបញ្ជូន connect ទៅកាន់ hypervisor ទាំងអស់ហ្នឹងណាអញ្ចឹងអ្វីដែលខុសគ្នា virtualization គឺមនុស្សជាអ្នកធ្វើសកម្មភាពក្នុងការបង្កើត virtual machine និយាយយ៉ាងខ្លីឯ cloud technology គឺគេប្រើ API ដើម្បីធ្វើសកម្មភាពបង្កើតអូខេអញ្ចឹងសំណួរនេះគឺខ្ញុំមានប៉ុណ្ណឹងក្នុងការចែករំលែកដល់បងប្អូនដើម្បីឲ្យបានបើសិនជាបងអត់ទាន់ច្បាស់ទេអាច comment សួរបន្តទៀតបានអរគុណជួបគ្នានៅមេរៀនក្រោយទៀត